មូលនិធិ GH Foundation ពង្រឹងនិងពង្រីកកិច្ចសហប្រតិបត្តិការគាំទ្រដល់វិស័យសុខាភិបាលដោយផ្តោតលើការព្យាបាលជំងឺភ្នែកឡើងបាយនិងការប្រយុទ្ធប្រឆាំងនឹងជំងឺគ្រុនឈាមនាព្រឹកថ្ងៃទី29ខែមករាឆ្នាំ2024សម្តេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាបានអនុញ្ញាតឲ្យលោកលឹងជុនយីងប្រធានមូលនិធិ GH Foundationនឹងជាអនុប្រធានគណៈកម្មាធិការជាតិនៃសន្និសីទប្រឹក្សាយោបល់នយោបាយប្រជាជនចិននិងសហការីចូលជួបសម្ដែងការគួសមនិងពិភាក្សាការងារនាឱកាសនៃជំនួបលោកប្រធានមូលនិធិ GH Foundation បានសម្ដែងនូវការអរគុណយ៉ាងជ្រាលជ្រៅជូនចំពោះសម្ដេចធិបតីដែលបានអនុញ្ញាតឲ្យលោកនិងសហការីចូលជួបសម្ដែងការគួសមនិងបានជម្រាបជូនសម្ដេចធិបតីអំពីកិច្ចសហប្រតិបត្តិការរវាងមូលនិធិ GH Foundation ជាមួយនឹងក្រសួងសុខាភិបាលនៃព្រះរាជាណាចក្រកម្ពុជានាពេលកន្លងមកដោយបានបញ្ជាក់ថាមូលនិធិបានចុះអនុសារណៈយោគយល់គ្នាជាមួយនឹងក្រសួងសុខាភិបាលដើម្បីសហការលើការថែទាំនិងការព្យាបាលជំងឺភ្នែកឡើងបាយជូនប្រជាពលរដ្ឋកម្ពុជាដែលរស់នៅតាមបណ្ដាខេត្តមួយចំនួននាពេលបច្ចុប្បន្នបន្ថែមពីនេះលោកប្រធានមូលនិធិបានគោរពជំរាបជូនសម្ដេចធិបតីអំពីការបន្តកិច្ចសហប្រតិបត្តិការនិងគម្រោងពង្រីកកម្មវិធីចំនួន2ដោយសហការជាមួយនឹងក្រសួងសុខាភិបាលទី1ការពង្រីកនៅការផ្ដល់សេវាពិនិត្យនិងព្យាបាលជំងឺភ្នែកឡើងបាយទៅតាមបណ្ដាខេត្តគោលដៅថ្មីៗបន្ថែមទៀតនិងទី2ការប្រយុទ្ធប្រឆាំងនឹងជំងឺគ្រុនឈាមជាការឆ្លើយតបសម្ដេចធិបតីបានសម្ដែងនូវការអរគុណនិងវាយតម្លៃខ្ពស់ចំពោះការចូលរួមចំណែករបស់មូលនិធិ GH Foundation នៅក្នុងការគាំទ្រទៅដល់វិស័យសុខាភិបាលនៅកម្ពុជានាពេលកន្លងមកជាពិសេសការរួមចំណែករបស់មូលនិធិនៅក្នុងការផ្តល់សេវាពិនិត្យនិងព្យាបាលជំងឺឡើងបាយជូនដល់ប្រជាពលរដ្ឋកម្ពុជាដែលរស់នៅតាមបណ្ដាខេត្តគោលដៅមួយចំនួននិងបានស្វាគមន៍ចំពោះគម្រោងនៃការពង្រីកកម្មវិធីរបស់មូលនិធិក្នុងការគាំទ្រដល់វិស័យសុខាភិបាលកម្ពុជាបន្ថែមទៀតដូចជាកម្មវិធីប្រយុទ្ធប្រឆាំងនឹងជំងឺគ្រុនឈាមជាមួយគ្នានេះសម្ដេចធិបតីក៏បានលើកទឹកចិត្តទៅដល់មូលនិធិ GH Foundation ឲ្យបន្តពង្រឹងនៅកិច្ចសហប្រតិបត្តិការទៅលើកម្មវិធីទាំងនេះជាមួយនឹងក្រសួងសុខាភិបាលបន្ថែមទៀតជាពិសេសក្នុងការកំណត់នៅបណ្ដាខេត្តគោលដៅថ្មីៗសម្រាប់ការផ្ដល់សេវាពិនិត្យនិងព្យាបាលជំងឺភ្នែកឡើងបាយនិងកម្មវិធីប្រយុទ្ធប្រឆាំងនឹងជំងឺគ្រុនឈាម។